បាទសួស្តីបងប្អូនឥឡូវទឹកខៀវរបស់ខ្ញុំវាខៀវបាន70%អីវ៉ាន់ហើយចឹងចំពោះបងប្អូនដែលចង់ចិញ្ចឹមចៃទឹកក្រហមហើយចង់ទិញមេទឹកខៀវយកទៅដាក់នៅក្នុងកន្លែងដែលបងប្អូនធ្វើទឹកខៀវថ្មីថ្មីដើម្បីឲ្យវាឆាប់ខៀវចឹងបងប្អូនអាចធ្វើការតាក់ទងមកបានបាទមេទឹកខៀវក្តីឬក៏មេចៃទឹកក្តីឬក៏ពងភ្ញាស់ ចៃទឹកសម្រាប់យើងយកទៅធ្វើពូជក្តីអានឹងខ្ញុំមានណាបាទអាទីមីម៉ូទ័រភ្ញាស់អីហ្នឹងឬក៏កត្រងឬក៏ស្អីផ្សេងផ្សេងទៀតបងប្អូនអាច chat សួរខ្ញុំបាន តាមរយៈបាទ Telegram បងប្អូន Telegram នោះគឺ097 6 3ដើម8218បាទ097 6 3ដើម8218ឬក៏បងប្អូនអាចធ្វើការ chat ចូល page របស់ខ្ញុំមកដែល page ទី1មានឈ្មោះថាបាទចំការត្រីក្រឹមខេត្តតាកែវជាភាសាខ្មែរ page ទី2មានឈ្មោះថាបាទឆាវឆាវលក់ត្រីក្រឹម page ទី3មានឈ្មោះថា Paradise on Earth បាទជាភាសាអង់គ្លេសឬក៏បងប្អូនអាចធ្វើការបាទ chat ចូល Facebook របស់ខ្ញុំដោយ Facebook មានឈ្មោះថាវិចិត្រ Victory ជាអក្សរអង់គ្លេសបងប្អូនអញ្ចឹងចូល Telegram ចូល Facebook ឬក៏ចូល page បងប្អូនអាចធ្វើការតាក់ទងមកខ្ញុំដើម្បីទិញបាទមេតាខៀវឬក៏មេចៃទឹកក្រហមឬក៏អាតេមីឬក៏ម៉ូទ័រឬក៏ស្អីផ្សេងទៀតហ្នឹងហើយបងប្អូនអាចសាកសួរព័ត៌មានបានអញ្ចឹងវីដេអូនេះខ្លីទេបងប្អូនបាទធ្វើខ្លីទេអរគុណជួបខ្ញុំបាទវីដេអូបន្ទាប់នៅពេលក្រោយទៀត។